សេចក្តីសុខស្ថិតនៅត្រង់ចំណុចដែលអ្នកកំពុងឈរសេចក្តីសុខពិតប្រាកដមិនអាចរកទិញបានទេតែយើងអាចបង្កើតវាឡើងមកបានហើយអាចចែករំលែកទៅឲ្យគ្នាទៅវិញទៅមកបានទៀតផងអ្នកដែលមានសេចក្តីសុខបំផុតនៅលើលោកមិនមែនជាអ្នកដែលស្រមៃចង់បានអ្វីក៏បាននោះទេឬក៏អ្នកដែលទទួលបានជោគជ័យបំផុតព្រោះនៅក្នុងលោកនៃការពិតគ្មានអ្នកណាអាចបានដូចបំណងតាមការស្រមៃរលឹកនោះទេហើយក៏គ្មានអ្នកណាអាចទទួលបានជោគជ័យគ្រប់រឿងនោះដែរមនុស្សយើងមានការខកបំណងឬបរាជ័យខ្លះជារឿងធម្មតាដូច្នេះអ្នកដែលមានសេចក្តីសុខពិតប្រាកដគឺជាមនុស្សដែលអាចឈរនៅត្រង់ចំណុចណាក៏បានមិនថាបានសម្រេចឬបរាជ័យមិនថាសំដូចបំណងឬខកបំណងក៏គេអាចស្វែងរកឃើញនៅសេចក្តីសុខនៅត្រង់ចំណុចដែលគេកំពុងតែឈរបានអតហេអតណោនិថោខ្លួនទីពឹងខ្លួនដកដង្ហើមចូលត្រូវតែជាសុខដកដង្ហើមចេញជាទុក្ខត្រូវចេញឲ្យឆ្ងាយចំណុចទី1គំនិតវិជ្ជមាន positive thinking ខ្ញុំរកឃើញពាក្យនេះតាំងពីដំបូងនៅពេលដែលខ្ញុំបានអានសៀវភៅស្ដីអំពីការពិភាក្សាគ្នាអំពីរឿងគំនិតជាមួយនឹងលោកវិជ្ជបណ្ឌិតវ៉ាស៊ីជាបទសម្ភាសរបស់លោកវិជ្ជបណ្ឌិតតាក់ទងទៅនឹងគំនិតហើយនឹងវិធីគិតនៅក្នុងសៀវភៅមួយក្បាលនេះចាស់ប្រតិចាររូបនេះបានពោលដល់វិធីគិត7ប្រការមានគិតបែបវិទ្យាសាស្ត្រគិតបែបអរិយសច្ច4ប្រការផ្សំភ្ជាប់គ្នាហើយក៏គិតបែបមិនគិតជាដើមទី1នៅក្នុងចំណោម7នោះមានរឿងវិធីគិតបែប positive thinking ឬក៏ទស្សនគតិវិជ្ជមានដោយហេតុដែលលោកវិជ្ជបណ្ឌិតវ៉ាស៊ីស្នើឲ្យគិតបែបទស្សនគតិវិជ្ជមានពីព្រោះមនុស្សយើងមួយចំនួនធំចូលចិត្តមើលឃើញតែផ្លូវអាក្រក់គិតនៅក្នុងផ្លូវអវិជ្ជមានជារឿយៗការគិតអវិជ្ជមានធ្វើឲ្យខូចនៅសុខភាពផ្លូវចិត្តមិនត្រឹមតែខូចសុខភាពផ្លូវចិត្តប៉ុណ្ណោះទេថែមទាំងឆ្លងដល់សុខភាពផ្លូវកាយទៀតផងលោកវិជ្ជបណ្ឌិតវ៉ាស៊ីបានមានប្រសាសន៍ថាការគិតនៅក្នុងផ្លូវអវិជ្ជមានធ្វើឲ្យយើងអស់កម្លាំងចិត្តទៅទីព្រោះតែគ្មានជំនឿចិត្តចាំបានថាសេភៅនេះលើកឡើងរឿង NGO អ្នកខ្លះអស់កម្លាំងចិត្តគ្រប់ពេលឬក៏ទល់ច្រករោគគិតអ្វីក៏មិនសម្រេចអ្នកខ្លះក៏ស្រែកយំអ្នកខ្លះក៏គិតថាជីវិតដណ្ដាបណាស់កាន់តែតស៊ូគិតក៏កាន់តែមិនបានទទួលនៅការឆ្លើយតបពីរដ្ឋាភិបាលរឹតតែអស់កម្លាំងចិត្តជាក់ស្ដែងគ្រប់ពេលដែលយើងចាប់ផ្ដើមធ្វើអ្វីមួយលទ្ធផលដែលបានមកមានតែពីរយ៉ាងប៉ុណ្ណោះគឺជោគជ័យនិងបរាជ័យសនិងខ្មៅបានទៅតាមគោលដៅនោះគឺជោគជ័យមិនបានទៅតាមគោលដៅដែលគិតទុកនោះគឺបរាជ័យភ្លេចគិតទៅថាយើងចាប់ផ្ដើមពី0បើទោះបីជាមិនបានឈានទៅដល់10ដែលជាគោលដៅក៏ដោយតែក៏ដើរបានប្រហែលជា5ជំហានហើយមិនដល់10តែក៏មិនមែន0ដែរចុះហេតុអ្វីក៏មិនយក5នោះមកធ្វើជាកម្លាំងចិត្តតទៅមុខទៀតទៅលោកវិជ្ជបណ្ឌិតវ៉ាស៊ីបានមានប្រសាសន៍ថាសេចក្តីសម្រេចបន្តិចបន្តួចក៏ក្លាយទៅជាកម្លាំងចិត្តឲ្យយើងឈានទៅមុខបានជឿទេថាវត្ថុដូចគ្នាយើងអាចមើលបានពីរប្រការទាំងវិជ្ជមាននិងអវិជ្ជមានរូបភាពតែមួយតែមើលផ្លែកផ្សេងពីគ្នាកែវមួយដែលមានទឹកកន្លះមនុស្សម្នាក់ឃើញអាចប្រាប់ថាមានទឹកត្រឹមតែកន្លះកែវមនុស្សម្នាក់ទៀតអាចប្រាប់ថាមានទឹកដល់ទៅកន្លះកែវតើត្រឹមតែពាក្យមួយព្យាងអាចមើលឃើញផ្សេងគ្នារវាងពាក្យថាដល់ទៅនិងពាក្យថាត្រឹមតែក៏ផ្ដល់អារម្មណ៍ផ្សេងផ្សេងពីគ្នាបានដែរត្រឹមតែកន្លះកែវនិងដល់ទៅកន្លះកែវធ្វើឲ្យយើងយល់ឃើញពីការសម្លឹងឃើញរបស់អ្នកនិយាយបានយ៉ាងច្បាស់ឬបើយើងបន្ថែមទឹកទៅបន្តិចទៀតហើយក៏សួរថាតើមានការគិតយ៉ាងដូចម្តេចចំពោះបរិមាណទឹកនៅក្នុងកែវមួយនេះមនុស្សម្នាក់អាចនឹងប្រាប់ថាមានទឹកមិនពេញកែវរីឯម្នាក់ទៀតអាចនឹងយល់ឃើញផ្សេងពីម្នាក់មុនថាដាក់ទឹកត្រឹមតែបន្តិចក៏ពេញកែវហើយព្រោះតែការយល់ឃើញនិងទស្សនៈគតិផ្សេងៗពីគ្នាឧទាហរណ៍ឬមួយទៀត
គឺជារឿងសិក្សាផ្នែកទីផ្សារក្រុមហ៊ុនលក់ស្បែកជើងរបស់អ៊ីតាលីពីរកន្លែងបញ្ជូនបុគ្គលិកផ្នែកលក់ទៅកាន់កោះមួយកន្លែងអ្នករស់នៅលើកោះនោះគ្មាននរណាម្នាក់ពាក់ស្បែកជើងទេអ្នកលក់ទី1បានរត់ទៅទូរស័ព្ទប្រាប់ថកែលោកថកែមិនចាំបាច់មកទៀតទេមនុស្សនៅលើកោះនេះគ្មាននរណាម្នាក់ពាក់ស្បែកជើងនោះឡើយចំណែកអ្នកទី2ក៏រត់ទៅទូរស័ព្ទប្រាប់ក្រុមហ៊ុនដូចគ្នាកាត់បានរាយការណ៍ប្រាប់ថកែដោយការភ្ញាក់ផ្អើលថាលោកថកែឱកាសលក់មានច្រើនណាស់បាទព្រោះថាអ្នកនៅលើកោះនេះគ្មាននរណាម្នាក់ពាក់ស្បែកជើងនោះទេកោះតែមួយមនុស្សមិនពាក់ស្បែកជើងដូចគ្នាប៉ុន្តែអ្នកលក់ពីរនាក់កាត់មិនដូចគ្នាភ្លេចគិតទៅថាយើងចាប់ផ្ដើមពី0បើទោះបីជាមិនបានឈានដល់10ដែលជាគោលដៅក៏ដោយតែក៏យើងបានដើរប្រហែលជា5ជំហានមិនដល់10តែក៏មិនមែន0ដែរចុះហេតុអ្វីក៏យើងមិនយក5មកធ្វើជាកម្លាំងចិត្តទៅម្នាក់មើលឃើញបញ្ហាម្នាក់មើលឃើញឱកាសរឿងដែលខ្ញុំធ្លាប់បានឮមកក៏ចាប់តែប៉ុណ្ណឹងប៉ុន្តែអាមារាក៏ប្រាប់ថាជាការពិតហើយនៅមានវគ្គបន្តបន្តិចបន្តួចទៀតតែគ្មាននរណាយកមកអធិប្បាយឡើយគឺគ្មានអ្នកលក់ណាម្នាក់លក់ស្បែកជើងឲ្យអ្នករស់នៅលើកោះនោះបានទេសំបីតែមួយគូព្រោះក្រោយពីអ្នកលក់ទាំងពីរអ្នកទូរស័ព្ទរួចហើយជីវិតក៏រកមិនបានដែរពីព្រោះថាកោះនេះគឺជាកោះមនុស្សស៊ីមនុស្សអាមារាសរុបសេចក្តីថានិទានរឿងនេះបង្រៀនឲ្យយល់ថាការគិតវាមិនសំខាន់ស្មើនឹងការយល់ដឹងគិតវិជ្ជមានគិតអវិជ្ជមានក៏បានប៉ុន្តែត្រូវដឹងថាតើធ្វើនៅវិធីណាដែលអាចជួយឲ្យជីវិតរស់នៅបានជីវិតវិជ្ជមានគឺជាអ្វីដែលល្អតែមិនមែនសម្លឹងឃើញតែអ្វីៗសុទ្ធតែវិជ្ជមានទាំងអស់នោះឡើយនៅពេលខ្លះក៏មានអវិជ្ជមាននៅជាមួយដែរគ្រប់គ្នាត្រូវគិតវិជ្ជមាននិងអវិជ្ជមានលាយឡំគ្នាក្រិនតែអ្នកខ្លះមានតិចឬក៏ច្រើនប៉ុណ្ណោះកុមារី2នាក់ម្នាក់មានទស្សនគតិវិជ្ជមានម្នាក់ទៀតគិតតែអ្វីដែលអវិជ្ជមានជាប្រចាំកម្រិតនៅពេលប្រឡងវិញ្ញាសាគណិតវិទ្យាគ្រូក៏ប្រាប់ថាឲ្យបូកលេខតែនាងក៏នៅតែបដូរទៅលេខដកវិញបើកុមារីទាំងពីរនាក់នេះដើរទៅតាមផ្លូវស្ងាត់ហើយមានកុមារីជំទង់ម្នាក់តាមពួកនាងហើយបង្កានល្បឿនកាន់តែជិតសូមធានាថាកុមារីតូចពីរនាក់នេះថ្វីត្បិតតែមានវិធីគិតផ្សេងៗគ្នាក៏ដោយតែគ្រានេះពួកនាងនឹងវិភាគស្ថានភាពដូចគ្នាគឺសម្លឹងមើលកុមារាទាំង3នាក់នោះនៅក្នុងផ្លូវអាក្រក់ជាក់ជាមិនខានបាទទោះបីជាមានទស្សនៈវិជ្ជមានយ៉ាងណាក៏ដោយកុមារីទាំងពីរក៏ប្រហែលជាមិនគិតថាក្មេងប្រុសទាំង3នាក់ប្រហែលជាដើរជួយការពារឲ្យឬក៏គិតថាមិនអីទេរាងកាយអាចធំតែចិត្តអាចជាខ្ទើក៏ថាបានមានរៀមច្បងម្នាក់គិតមានទស្សនៈនៅក្នុងផ្លូវល្អត្រឹមត្រូវគិតតែងតែនិយាយលេងសើចថាពិភពលោកនេះមានសម្រាប់យើងជឿនមិនមែនសម្រាប់ស្ពីនោះទេបើគិតឃើញនរណាម្នាក់កើតទុកគិតតែងតែនិយាយប្រយោគនេះសម្រាប់លងចិត្តពួកគេជានិច្ចតែដល់ពេលធ្វើការងារវិធីសាស្ត្រគ្រប់គ្រងមុខជំនួយរបស់គិតនឹងមើលពិភពលោកនៅក្នុងផ្លូវអាក្រក់គិតតែងតែវិតម្លៃស្ថានភាពសេដ្ឋកិច្ចនៅក្នុងផ្លូវអវិជ្ជមានជានិច្ចប្រិមត្តអ្នកស្ដាប់ជាទីគោរពសូមលោកអ្នកចងចាំថាមនុស្សម្នាក់ដែលអាចប្រាប់ថាមានទឹកត្រឹមតែកន្លះកែវរីឯមនុស្សម្នាក់ទៀតអាចប្រាប់ថាមានទឹកដល់ទៅកន្លះកែវត្រឹមតែពាក្យមួយព្យាង្គដែលខុសពីគ្នារវាងពាក្យថាត្រឹមតែនិងដល់ទៅក៏ផ្ដល់អារម្មណ៍ដែលខុសគ្នាហើយបើអាក្រក់ទៅតាមការគិតចំនួនក៏មិនបាត់បង់ប៉ុន្តែបើល្អជាងការវាយតម្លៃប្រាក់ចំណេញក៏បានដោយការគិតវិធីបែបនេះគិតក៏បានសម្រេចជោគជ័យខាងចំនួនមិនថាភ្ជុះភ្លៀងសេដ្ឋកិច្ចឡើងចុះយ៉ាងណាក៏ដោយអមរាគិតបានអធិប្បាយរឿងនេះដល់អ្នកលក់ស្បែកជើងឲ្យមិត្តភ័ក្តិរបស់គិតបានស្ដាប់ព្រមជាមួយនឹងសេចក្តីសរុបថាវត្ថុតែមួយប៉ុន្តែអាចមានទស្សនៈនៃការយល់ឃើញផ្សេងផ្សេងពីគ្នាមិត្តម្នាក់នោះងក់ក្បាលទទួលស្គាល់ថាគាត់ក៏ធ្លាប់ជួបនៅរឿងបែបនេះដូចគ្នាមានថ្ងៃមួយគាត់បានត្រឡប់ទៅហូបបាយល្ងាចនៅផ្ទះជាមួយនឹងភរិយាមុខម្ហូបថ្ងៃនោះមានសម្លផងដែរ
កឹតបានដួសភ្លក់មួយវែកប្រពន្ធរបស់កឹតក៏សួរថាសម្លនេះមានរសជាតិយ៉ាងណាដែរកឹតក៏បានប្រាប់ថាស្ទើអំបិលប្រពន្ធក៏យកសម្លចូលទៅក្នុងផ្ទះបាយដើម្បីកែកុនហើយត្រឡប់មកវិញដាក់សម្លនៅលើតុងប្តីក៏យកស្លាបព្រាដួសហត់ហើយក៏និយាយពាក្យដូចដើមថាស្ទើអំបិលនៅពេលនោះភរិយាក៏យកសម្លទៅកែកុនម្ដងទៀតប្តីក៏ដួសហត់ទាំងបាត់ភ្នែករួចក៏បដូរប្រយោគនិយាយថាស្ទើប្រៃចំណុចទី2គាថាសម្រាប់ដោះស្រាយបញ្ហាប្រិមត្តអ្នកស្ដាប់ជាទីគោរពបញ្ហានៅក្នុងលោកនេះមាន2ប្រការគឺបញ្ហាដែលអាចដោះស្រាយបាននិងបញ្ហាដែលមិនអាចដោះស្រាយបានថ្ងៃនេះធាត់ថ្ងៃក្រោយស្គមថ្ងៃខ្លះមកស្អាតថ្ងៃខ្លះមកកើតមុនប្រែប្រួលទៅតាមកាលវេលានិងរាងកាយបំរែបំរួលផ្សេងៗជាច្រើនមិត្តភ័ក្ដិរបស់ខ្ញុំម្នាក់ខូចចិត្តស្បាត់ស្បាយជាមួយខ្ញុំនៅសាលាថាចាប់ពីថ្ងៃនេះតទៅលែងស្រឡាញ់នរណាទៀតហើយលើកលែងតែកាយម្នាក់ប៉ុណ្ណោះសពថ្ងៃនេះអាគាត់នឹងរៀបការពីដងរួចទៅហើយវាអះអាងថាជាមនុស្សដែលស្រឡាញ់មិត្តភក្តិហើយក៏ផ្ដល់ឱកាសឲ្យមិត្តភក្តិជនិតកាលពីរៀបការគ្រាដំបូងឃើញថាខ្ញុំមិនព្រមទៅចូលរួមក៏ទុកឱកាសឲ្យមិត្តរៀបការសាជាថ្មីម្ដងទៀតជាមួយនឹងនារីម្នាក់ទៀតនៅក្នុងគណៈពេលដែលយើងប្រើសេចក្តីប្រែប្រួលឲ្យคล้ายទៅជាឆ្នាំស្ពឹកនៅក្នុងការដោះស្រាយបញ្ហាផ្ទុយទៅវិញនៅពេលខ្លះសេចក្តីប្រែប្រួលក៏ជាបញ្ហាមួយដែលមនុស្សចូលចិត្តជជែកបំផុតគឺរឿងប្រែប្រួលហើយតែងតែមានចំណោទសួរថាតើលីឈប់ល្អទេទៅរៀនបន្តល្អដែរឬក៏អត់ឬក៏ការប្រែប្រួលផ្ទៃក្នុងនៃសហគ្រាសខ្ញុំតែងតែប្រាប់ប្អូនប្អូនដែលប្រឈមមុខជាមួយនឹងការប្រែប្រួលថាមនុស្សមួយចំនួនធំខ្លាចការប្រែប្រួលដោយសារកម្លាំងសម្ពាធរបស់ទំលាប់នៅពេលមានរឿងថ្មីចូលមកក្នុងជីវិតយើងនឹងមានអារម្មណ៍ខ្លាចដូចដែលយើងខ្លាចខ្មោចខ្លាចរបស់ដែលយើងមិនធ្លាប់ជួបប្រទះខ្លាចចិត្តវិញ្ញាណដែលបង្កើតគំនិតស្រមើស្រមៃឡើងដោយខ្លួនឯងគ្រប់គ្នាផ្លេចប្រវត្តិកាលពីកុមារដែលយើងធ្លាប់បានទៅរៀនលុះដល់ពេលផ្លាស់សាលាក៏ចាប់ដើមទួញយំសោកស្រណោះដល់ចំណងមេត្រីភាពរវាងគ្រានោះការស្រឡាញ់រាប់អានមិត្តភក្តិវាមានទំហំធំធេងណាស់ពីពេលនេះទៅយើងនឹងជួបគ្នារាល់សប្តាហ៍ចូលរៀននៅសាលាថ្មីមិនយូរប៉ុន្មានក៏អាចបត់បែនខ្លួនបានជួបមិត្តថ្មីហើយក៏ចាប់ដើមឃ្លាតឆ្ងាយពីមិត្តចាស់នៅថ្ងៃដំបូងអ្នកខ្លះបានធ្វើមុខស្អុយមិត្តភក្តិថ្មីខ្លះក៏រត់តែធ្វើមកស្អុយលើដើមហើយមើលមកមើលក្រោយរកតែមិត្តចាស់ចាស់ពេលវេលាកន្លងទៅប្រមាណឆ្នាំក្រាន់តែជួបមិត្តភក្តិចាស់ចាស់ក៏មិនដឹងនិយាយគ្នារឿងអ្វីពីព្រោះមិនបានជួបគ្នាជាយូរមកហើយបញ្ហាមិនឈប់នៅកន្លែងនឹងឡើយអារម្មណ៍របស់មនុស្សក៏ដូចគ្នាវាក៏ប្រែប្រួលទៅតាមកាលវេលាតែមនុស្សមួយចំនួនធំឆាប់ភ្លេចថាគ្រប់ពេលនៃការប្រែប្រួលយើងតែងតែខ្លាចវាជាមុនតែលទ្ធផលយើងក៏អាចធ្វើវាបានដោយដែលព្រះដេចគុណឆាមានសង្ឃដីកាថាបើមិនចេះជីករួមក្រំដីតើចាក់ចែងពីភាពងងឹតដល់វិធីណាខ្ញុំនឹងណែនាំប្អូនៗឲ្យមើលពីការប្រែប្រួលនៅក្នុងគំនិតវិជ្ជមានហើយរំលឹកអតីតកាលបន្តិចដើម្បីឲ្យដឹងទាន់នៅសេចក្តីប្រែប្រួលថាអារម្មណ៍ថ្ងៃនេះមិនមែនជារបស់ថ្មីទេប៉ុន្តែជារបស់បុរាណដែលធ្លាប់កើតឡើងតាំងពីអតីតកាលក្រំតែបដូរតួលខោនហើយនឹងឈុតឆាកថ្មីតែប៉ុណ្្នឹងឯងនៅពេលខ្លះកំ plaign ព្រោះតែតួលខោនដដែលប៉ុន្តែអារម្មណ៍មានការផ្លាស់ប្ដូរជានិច្ចខ្ញុំជឿថាការគិតដោះស្រាយបញ្ហាអំពីការប្រែប្រួលដោយគ្មានការប្រែប្រួលនឹងតែខាត់ពេលនឹងអស់កម្លាំងខ្ញុំជឿថាការគិតដោះស្រាយបញ្ហាអំពីការប្រែប្រួលដោយគ្មានការប្រែប្រួលនឹងតែខាត់ពេលនឹងអស់កម្លាំងច្រើនសូមមកពិចារណាអំពីការប្រែប្រួលថ្មីឲ្យមានសេចក្តីសុខល្អជាជាងព្យាយាមបញ្ឈប់ពិភពលោកឲ្យនៅនឹងមួយកន្លែងខ្ញុំចូលចិត្តនិយាយពាក្យថាអ្នកដែលមានសេចក្តីសុខមិនមែនជាអ្នកដែលធ្វើនៅអ្វីដែលខ្លួនចូលចិត្តនោះឡើយប៉ុន្តែគឺជាអ្នកដែលចូលចិត្តអ្វីដែលខ្លួនឯងធ្វើហើយគ្រប់ពេលដែលកើតមានបញ្ហាឡើងដោះស្រាយខ្លួនយើងជាមុនសិនកុំអាលចោតទៅលើអ្នកដទៃព្រោះការដោះស្រាយបញ្ហាដោយខ្លួនឯងមានលក្ខណៈស្រួលបំផុតអ្នកដទៃពិបាកធ្វើឲ្យគេ
អ្នកដតីពិបាកធ្វើឲ្យគេផ្លាស់ប្ដូរណាស់ប៉ុន្តែខ្លួនយើងទៅវិញទេផ្លាស់ប្ដូរបានងាយបើប្អូនប្អូនប្រងោកក្បាលស្ដាប់ខ្ញុំនឹងសន្មតថាបញ្ហានេះគឺជារបស់អ្នកអ្នកត្រូវដោះស្រាយដោយខ្លួនឯងទីបញ្ចប់អ្នកមកពិភាក្សាក៏ចាក់ចែងធ្វើប្រងើយព្រោះនៅមិនទាន់រកដំណោះស្រាយបាននៅឡើយតែបើនរណាម្នាក់ហ៊ានត្រឡប់មកក៏នឹងជួបនឹងប្រដ័យជគុណឆាមើលដំថ្មនឹងទៅចំណុចទី3ដំអិតពីដំនៅថ្ងៃមួយមានសិស្សចំណិនក្រោយម្នាក់មកពីមហាវិទ្យាល័យបានយកការងារថ្មីដែលទទួលខុសត្រូវមករៀបរាប់ឲ្យគេបានស្ដាប់កាត់រអ៊ូរទាំអំពីរឿងការងារនិងបុគ្គលិកទាំងអស់នោះកាត់មិនពេញចិត្តចំពោះគម្រោងការចាស់ចាស់កាត់ចង់ផ្លាស់ប្ដូរជាថ្មីកាត់មិនពេញចិត្តចំពោះបុគ្គលិកចាស់ចាស់ធ្វើនោះក៏ខុសធ្វើនេះក៏ខុសមិនដឹងតួនាទីដែលខ្លួនទទួលខុសត្រូវបើស្ដាប់ប្អូនម្នាក់នេះនិយាយតែម្ខាងខ្ញុំគិតថាស្ថាប័ននេះនឹងចិត្តរលំរលាយឬក៏ជាស្ថាប័នខ្សែធនមកជានិច្ចដូចយើងបានដឹងហើយថាស្ថាប័នមានការរីកចម្រើនដោយសារក្រុមហ៊ុន No Name បើមិនកែលម្អគណនីស្ថាប័ននៃរូបភាពដើមឲ្យមានចំណុចល្អច្រើនទីនោះស្ថាប័នក៏មិនអាចរីកចម្រើនធំធាត់បានឡើយខ្ញុំបណ្ដោយឲ្យប្អូនប្អូនបញ្ចេញនៅបញ្ហាមួយសន្ទុះធំដើម្បីឲ្យប្អូនប្អូនធូរអារម្មណ៍មុននឹងអធិប្បាយរឿងព្រះដេជគុណអាចារ្យព្រំឲ្យស្ដាប់ជារឿងនិទានមួយដែលដកស្រង់ចេញពីសិភៅឈួនមុនឈឹនដែលជាមិត្តភក្តិរបស់ខ្ញុំសម័យកាលនៅរៀនផ្ញើមកជាអំណោយឆ្នាំថ្មីគ្របគម្របសិភៅតុបតែងជារូបតុក្កតារបស់លោកឈួនមុនឈឹនប្រាប់ថាខណៈពេលដែលអានសិភៅនេះមិត្តភក្តិតែងតែគិតថាខ្ញុំកំពុងតែអានសិភៅកំ pl ែងខ្ញុំក៏រៀងងឿងឆ្ងល់ដូចគ្នាដែរថាសិភៅធឿសោះតើអាចនឹងកំ pl ែងបានយ៉ាងម៉េចទៅបើអានហើយក៏ឯកភាពតាមឈឹងគឺជាសិភៅធឿដែលកំ pl ែងនឹងជាប់ចិត្តពេកក្រៃជាប់ចិត្តជាទីបំផុតតាំងពីធ្លាប់បានអានសិភៅប្រភេទនេះមកព្រះគ្រូព្រំគឺជាជនជាតិអង់គ្លេសព្រះអង្គគឺជាកូនសិស្សរបស់ព្រះដេចគុណឆាមុននឹងនិមន្តទៅកសាងព្រៃវត្តពោធិញ្ញាណនៅជិតទីក្រុងផឺតនៅប្រទេសអូស្ត្រាលីនៅអំឡុងឆ្នាំ1982ព្រះគ្រូអាចារ្យព្រំមានសង្ឃដីកាថាក្រោយពីទិញដីរួចស្ទើរតែមិនសល់បច្ច័យនៅសល់សោះទើបត្រូវកសាងវត្តដោយស្នាមព្រះហឫទ័យឯងតាំងតែពីលើទឹកដីពូនដីរហូតដល់រៀបអិតព្រះអង្គមានសង្ឃដីកាថាខណៈពេលចាប់ផ្ដើមកសាងព្រះអង្គគិតថាធ្វើយ៉ាងម៉េចឲ្យល្អប្រណិតបំផុតរហូតមកដល់ពេលនេះការរៀបចំឥដ្ឋក៏ចាប់រៀបរយតែពេលថយមកក្រោយមើលស្រាប់តែឃើញដុំឥដ្ឋពីរដុំក៏វៀចឥដ្ឋដែលតម្រៀបត្រង់ជួរស្អាតល្អណាស់មានតែពីរដុំដែលផ្អៀងព្រះគ្រូអាចារ្យព្រំសូមឲ្យព្រះចៅអធិការបុកកំផែងចោលសម្រាប់កសាងជាថ្មីប៉ុន្តែព្រះចៅអធិការមិនព្រមចាប់តាំងពីពេលនោះមកវាក៏បានកើតទៅជាដើមចោមគ្រប់ពេលវេលាដែលព្រះគ្រូព្រំនាំភៀវមកលេងវត្តព្រះគ្រូព្រំតែងតែព្យាយាមកិច្ចវេះមិនឲ្យភ្ញៀវដើរកាត់កំផែងបរិវេណនោះព្រោះតែមានការខ្មាស់អៀនចំពោះការកសាងដុំឥដ្ឋដែលវិច្ឆ័យពីដុំនោះរហូតមកដល់ថ្ងៃមួយព្រះគ្រូព្រំកំពុងដើរជាមួយនឹងអ្នកដែលមកលួតម្នាក់គេក៏ឃើញកំផែងនេះហើយក៏បោះពាក្យសម្ដីឡើងថាកំផែងនេះស្អាតណាស់ព្រះគ្រូព្រំក៏សួរដោយអារម្មណ៍កំ pl ែងថាលោកភ្លេចក្រឹបភ្នែកនៅក្នុងរថយន្តមែនទេលោកអត់ឃើញទេឬថាមានដុំឥដ្ឋពីរដុំដែលរៀបខុសធ្វើឲ្យកំផែងមើលទៅលែងស្អាតអ្នកដែលមកទស្សនវត្តម្នាក់នេះក៏និយាយប្រយោគថ្មីដែលធ្វើឲ្យព្រះគ្រូព្រំបដូរអាកប្បកិរិយារបស់លោកដែលមានមកតាំងពីប៉ុន្មានឆ្នាំចំពោះកំផែងនេះព្រមទាំងការផ្លាស់ប្ដូរផ្នត់គំនិតចំពោះជីវិតរបស់កើតផងដែរនិយាយមកដល់ត្រង់ចំណុចនេះអាត្មាក៏បានដោយទៅតាមសេចក្តីស្ងប់ស្ងាត់ទួលនីតិនៃសេចក្តីស្ងប់ស្ងាត់នៅក្នុងរយៈពេលវេលានេះគឺការជំរុញនៅសេចក្តីចង់ដឹងរបស់មនុស្សប្អូនម្នាក់នោះត្រឹមមិនបានក៏ធ្លោយមាត់សួរថាតើកើតនិយាយអ្វីខ្ញុំឃើញដំអិតពីរដុំនោះមិនល្អប៉ុន្តែខ្ញុំទទួលស្គាល់ថាមានដំអិត998ដុំដែលរៀបបានល្អឥតខ្ចោះប្រយោគនេះហើយគឺជាប្រយោគតែមួយដែលផ្លាស់ប្ដូរទស្សនៈរបស់ព្រះគ្រូព្រំពីខ្មៅទៅជាសរ
រាប់ថាជាគ្រាដំបូងនៃរយៈពេល3ខែដែលអាត្មាអាចមើលឃើញដុំអិតផ្សេងផ្សេងទៀតនៅលើកំផែងក្រៅតែពីដុំអិតពីរដុំដែលមានបញ្ហានេះមិនថាជាអិតដែលនៅខាងលើខាងក្រោមខាងឆ្វេងហើយក៏ខាងស្ដាំនៃដុំអិតពីរដុំនោះសុទ្ធតែជាដុំអិតដែលបានរៀបយ៉ាងប្រណិតគ្មានកន្លែងទើសជាពិសេសទៅទៀតនោះចំនួនដុំអិតដែលល្អមានច្រើនជាងចំនួនដុំអិតពីរដុំនោះរយៈពេល3ខែកន្លងមកព្រះនេត្ររបស់ព្រះគ្រូព្រំមើលឃើញតែដុំអិតពីរដុំនឹងព្រះគ្រូអាចារ្យទទួលស្គាល់ថាព្រះនេត្ររបស់ខ្លួនឯងខ្វាក់ងងឹតចំពោះវត្ថុផ្សេងផ្សេងទៀតលោកចង់តែរំលាយកំភៃនេះចោលព្រោះមើលឃើញតែដុំអិតពីរដុំដែលរៀបខុសនោះប៉ុន្តែដោយការយល់ដឹងយ៉ាងបើកទូលំទូលាយតាំងពេលព្រះគ្រូអាចារ្យក៏បានឃើញអិតជាច្រើនទៀតដែលនៅលើកំភៃនេះកំភៃដែលចង់រំលាយក៏ត្រឡប់ទៅជាស្អាតភ្លាមភ្លាមមួយរំពេចមែនហើយកំភៃនេះស្អាតមែនព្រះគ្រូព្រំក៏ងាកទៅប្រាប់អ្នកដែលមកលេងវត្តម្នាក់នោះរហូតមកដល់សប្តាហ៍នេះព្រះអាចារ្យព្រំក៏រកនៅកន្លែងលែងឃើញហើយថាដុំអិតពីរដុំដែលខុសកន្លងនឹងស្ថិតនៅត្រង់ណានៃកំផែងនេះទស្សនៈនៃការសម្លឹងមើលវត្ថុនៅក្នុងពិភពលោកដែលមានសភាពប្រែប្រួលធ្វើឲ្យដុំអិតពីរដុំនឹងឃ្លាតឆ្ងាយពីការចងចាំព្រះគ្រូអាចារ្យព្រំមានសង្កេតការថាគូជីវិតដែលកាត់ផ្តាច់ការទំនាក់ទំនងគ្នាឬក៏លែងលះគ្នាក៏ព្រោះតែជីវិតមួយគូនឹងមើលឃើញពីដុំអិតពីរដុំមិនល្អនៃគូជីវិតរបស់ពួកគេអ្នកដែលគិតអស់សង្ឃឹមកុំធ្វើអត្តឃាតព្រោះតែយើងសម្លឹងឃើញតែដុំអិតពីរដុំនៅក្នុងខ្លួនយើងទាំងដែលការពិតទៅក្រៅពីដុំអិតពីរដុំដែលរៀបខុសហើយក៏នៅមានដុំអិតដែលល្អនិងដុំអិតដែលល្អឥតទើសជាច្រើននៅក្នុងខ្លួនរបស់យើងក្រាន់តែយើងមើលមិនឃើញតែប៉ុណ្ណោះព្រះអាចារ្យព្រំដាសតិថាកុំឲ្យការខុសរបស់ដុំអិតតែពីរដុំនោះធ្វើឲ្យយើងរំលាយកំផៃនោះចោលព្រះគ្រូអាចារ្យព្រំមានសង្ឃដីកាប្រាប់រឿងគ្រប់ពេលវេលាក្នុងឱកាសព្រះធម្មទេសនានៅថ្ងៃមួយមានជាងសំណង់បានមកជួបព្រះអង្គដើម្បីប្រាប់រឿងសម្ងាត់តេតិនទៅនឹងការកសាងជាងដែលសាងសង់ស្ទើរតែគ្រប់រូបតែងធ្វើនៅសក្តីភ្លៀងផ្លិតជានិច្ចក្រាន់តែយើងមិនហៅវាថាជាការភ្លៀងផ្លិតតែជាងសំណង់នឹងប្រាប់អតិថិជនថាវាជាអត្តសញ្ញាណដែលមិនដូចផ្ទះអ្នកដទៃភាពខុសឆ្គងនឹងคล้ายទៅជាអត្តសញ្ញាណពិសេសធ្វើឲ្យតម្លៃកើនឡើងមួយរំពេចជាងសំណង់នឹងសំថ្លៃចាយវាបន្ថែមទៀតឧទាហរណ៍ចុងក្រោយនេះពិតជាពិសេសមែនព្រះគ្រូអាចារ្យព្រំដាស់តឿនដល់មនុស្សយើងថាក្រៅអំពីដងចំណេញល្អរបស់ខ្លួនយើងនិងអ្នកដទៃហើយនោះក៏ត្រូវទៅស្វែងរកចំណេញល្អដែលកើតអំពីការធ្វើប្រហែសផងដែរព្រះគ្រូអាចារ្យព្រំបានប្រាប់ប្អូនម្នាក់នេះថាអត្តសញ្ញាណពិសេសនៅក្នុងលោកនេះភាគច្រើនមានចំណុចចាប់ផ្ដើមចេញមកអំពីការមានកំហុសខុសឆ្គងអគារត្រេតនៅក្នុងទីក្រុងភីសានៃប្រទេសអ៊ីតាលីគឺជាអច្ឆរិយវត្ថុរបស់ពិភពលោកក៏មិនបានកើតចេញអំពីសេចក្តីតាំងចិត្តនោះដែរភាពខុសឆ្គងធ្វើឲ្យអគារដែលគួរតែត្រង់ត្រឡប់មកទៅជាត្រេតទៅវិញលក្ខណៈពិសេសដែលមិនដូចជាអគារដទៃនេះធ្វើឲ្យអគារត្រេតនៅក្នុងទីក្រុងភីសាคล้ายទៅជាវត្ថុទី1នៅក្នុងចំណោមអច្ឆរិយវត្ថុនៅក្នុងពិភពលោកមើលទៅប្អូនម្នាក់នេះដូចជាយល់អំពីអត្តន័យដ៏ជ្រាលជ្រៅនៃធម្មទេសនាដែលខ្ញុំចំណាយពេលនិយាយឲ្យស្ដាប់ហើយប្រិមិត្តអ្នកស្ដាប់ជាទីគោរពក្រៅពីចេះមើលចំណុចល្អរបស់ខ្លួនយើងនិងអ្នកផ្សេងហើយនោះត្រូវចេះរកមើលចំណុចល្អដែលចេញអំពីចំណុចខ្វះខាតផងដែរចំណុចទី4បញ្ញានិងបញ្ហាមានរឿងមួយដំណាលទៀតនៅក្នុងអំឡុងឆ្នាំ1997នៅគ្រានោះមានអ្នកចំនួនជាច្រើនអ្នកបានបដូរឋានៈត្រឹមតែកន្លងទៅមួយយប់ពីសេដ្ឋីក្លាយទៅជាបុគ្គលខ្សែធនជីវិតអ្នកចំនួននៅក្នុងសក្ការៈនោះប្រៀបដូចជាបន្ទះក្តាររលំម្ខាងគឺជាអត្រាការប្រាក់ម្ខាងទៀតគឺជាឋានៈរបស់ខ្លួនឯងនៅពេលអត្រាការប្រាក់ហើមឡើងខ្ពស់ជីវភាពរបស់ខ្លួនក៏មានការធ្លាក់ចុះភ្លាមៗព្រោះតែបំណុលបរទេសដែលបានចងការមកបន្ថែមឡើងខ្ពស់ស្មើដើមនៅគ្រានោះមានអ្នកចំនួនធំម្នាក់ក៏ធ្វើចំនួនសាងសង់ខ្នាតធំមុនដំបូងគេនៅក្នុងប្រទេស
ក្រោយពីអត្រាការប្រាក់ហើមក្រុមហ៊ុនរបស់កើតដែលមានហិរញ្ញវត្ថុរឹងមាំពីមុនក៏ប្រែក្លាយទៅជាក្រុមហ៊ុនដែលជំពាក់បំណុលគេជុំទឹះនៅខណៈពេលនោះកើតការទុករហូតដល់ហូបបាយមិនបានសម្រានក៏មិនលក់នៅថ្ងៃមួយកើតបានណាត់ជួបជាមួយនឹងមិត្តអ្នករកស៊ីធំម្នាក់បញ្ចេញនៅសេចក្តីទុកឲ្យស្ដាំកាលពីមុនកើតមានទ្រព្យសម្បត្តិ10លានដុល្លារប៉ុន្តែឥឡូវនេះមានត្រឹមតែ 2.5 លានដុល្លារតែប៉ុណ្ណោះសេដ្ឋីរូបនេះក៏មានអារម្មណ៍ថាជីវិតរបស់កើតហាក់បីដូចជាស្រាលខ្លួនព្រោះនៅសុខសប់ប្រាក់ក៏បាត់បង់ស្ទើរតែអស់ពីកាបូបកើតរអ៊ូថាមួយរយៈនេះដេកក៏មិនលក់បក់ក៏មិនលហើយមិត្តភ័ក្តិដែលធ្វើចំនួនផ្នែកសង្ហារឹមបានសើចសើចស្អីកើតសួរដោយមិនពេញចិត្តខ្ញុំមានរឿងមួយនិទានឲ្យស្ដាប់មិត្តក៏នៅតែសើចជារឿងរបស់ខ្លួនកើតផ្ទាល់ក្រុមហ៊ុនរបស់កើតខ្ចីប្រាក់បរទេសច្រើនណាស់ថ្ងៃមុនខ្ញុំមានទ្រព្យ500លានដុល្លារប៉ុន្តែឥឡូវនេះខ្ញុំជំពាក់បំណុលគេប្រហែលជា250លានដុល្លារនិយាយចាំមិត្តក៏សើចម្ដងទៀតអ្នកជំនួយរូបនោះអង្គុយសម្រាកមួយភ្លែតមុននឹងងើបឡើងហើយក៏ចាប់ដៃមិត្តនិយាយអរគុណហើយក៏លាត្រឡប់ទៅវិញភ្លាមថ្ងៃស្អែកឡើងកត់ក៏បានទូរស័ព្ទទៅរកមិត្តតាំងពីព្រឹកព្រលឹមប្រាប់ថាយប់មិញនេះគឺជាយប់ដំបូងដែលខ្ញុំដេកលក់ស្រួលព្រោះពីមុននេះកត់គិតថាកត់គឺជាមនុស្សដែលមានសេចក្តីទុកខ្លាំងជាងគេបំផុតនៅក្នុងពិភពលោកនេះតែឥឡូវនេះកត់ដឹងហើយថាមានមនុស្សដែលមានសេចក្តីទុកច្រើនជាងកត់ទៅទៀតសេចក្តីទុកដែលមានលុយនៅសល់ត្រឹមតែ 2.5 លានដុល្លារតែប៉ុណ្ណោះយប់នោះជាមួយនឹងថ្ងៃនេះបញ្ហារបស់អ្នកជំនួញម្នាក់នេះនៅតែដូចដើមចំនួនក៏នៅតែអាក្រក់ដូចដើមក្រេឌីតក៏នៅតែយ៉ាប់យ៉ឺនដូចដើមទ្រព្យសម្បត្តិពី10លានដុល្លារក៏ចុះមកនៅសល់ត្រឹមតែ 2.5 លានដុល្លារថយចុះដូចដើមគ្មានអ្វីមួយប្រែប្រួលឆ្ងាយពីសភាពដើមឡើយប៉ុន្តែអ្វីមួយដែលមិនដូចដើមនោះគឺទស្សនៈគតិទស្សនៈរបស់គាត់ចំពោះបញ្ហាដែលប្រឈមមកពីដើមដែលគិតថាបញ្ហារបស់គាត់ធំហួសពីការគិតប៉ុន្តែនៅពេលគាត់បានដឹងពីបញ្ហារបស់មិត្តភ័ក្តិហើយទើបដឹងថាបញ្ហាដែលគាត់ប្រឈមនោះវាតិចតួចណាស់គួរឲ្យប្លែកដែលមិត្តភ័ក្តិនៅតែញញឹមបានតែកើតបែរជាការទុកខ្លោចផ្សាបញ្ហារបស់កើតនៅក្នុងព្រឹកនេះនៅតែដូចដើមតែទស្សនៈគតិរបស់កើតបានបដូរទៅហើយបើទោះបីជាទស្សនៈបែបចំអាបន្តិចនោះគឺឃើញសេចក្តីទុកអ្នកដតីច្រើនជាងយើងហើយក៏មានសេចក្តីសុខឡើងប្រិមត្តអ្នកស្ដាប់ជាទីគោរពយើងត្រូវចែកឲ្យដាច់ថាបញ្ហានិងសេចក្តីទុកជារឿងផ្សេងគ្នាបញ្ហាគឺសេចក្តីពិតដែលត្រូវប្រឈមតែសេចក្តីទុកគឺជាអារម្មណ៍នៅក្នុងប្រភពនៃបញ្ហាយើងត្រូវញែកចែងឲ្យដាច់ថាបញ្ហានិងសេចក្តីទុកនោះគឺជារឿងមិនដូចគ្នាបញ្ហាគឺសេចក្តីពិតដែលយើងកំពុងតែប្រឈមមុខតែសេចក្តីទុកគឺជាផ្លូវអារម្មណ៍បញ្ហាដូចគ្នាតែអារម្មណ៍ចំពោះបញ្ហារបស់មនុស្សយើងម្នាក់ៗមិនដូចគ្នាទេមានសេចក្តីទុកប៉ុណ្ណាក៏ស្ថិតនៅលើទស្សនៈវិស័យនិងអារម្មណ៍របស់យើងមានសេចក្តីទុកប៉ុណ្ណាក៏ស្ថិតនៅលើទស្សនៈវិស័យនិងអារម្មណ៍របស់មនុស្សម្នាក់ៗប៉ុណ្ណោះបញ្ហាច្រើនក៏សុខបានបញ្ហាតិចក៏ទុកបាននឹកដល់សេចក្តីទុករបស់សេដ្ឋីម្នាក់នោះទៅមើលថាក្រាន់តែបដូរពីកើតមកជាយើងទ្រព្យសម្បត្តិធ្លាក់ចុះពី10លានដុល្លារនៅសល់ត្រឹមតែ 2.5 លានដុល្លារសេចក្តីទុកក៏ក្លាយទៅជាសេចក្តីសុខភ្លាមភ្លាមរលឹកដែលមានបញ្ហាខ្ញុំនឹកដល់សុភាសិតទី B មួយប្រយោគថាប្រសិនបើបញ្ហានឹងដោះស្រាយបានតើយើងទៅកង្វល់ធ្វើអ្វីតែបើបញ្ហានឹងដោះស្រាយមិនបានតើនឹងមានប្រយោជន៍អ្វីដែលយើងនឹងត្រូវកង្វល់នោះប្រិមត្តអ្នកស្ដាប់ជាទីគោរពបើបញ្ហានោះកែខៃបានតើនៅខ្វល់ធ្វើអ្វីទៀតតែបើបញ្ហានោះมันអាចកែខៃបានទេតើមានប្រយោជន៍អ្វីដែលលោកអ្នកត្រូវកង្វល់ទៀតនោះលោកអ្នកសាកស្រមៃទៅមើលថារាល់លើកដែលមានបញ្ហាបើយើងនៅតែត្រាំត្រែងជាមួយនឹងបញ្ហាគិតទៅគិតមកគិតប៉ុន្មានដងក៏នៅតែមានទុកយើងនឹងខ្វះកម្លាំងនៃការដោះស្រាយបញ្ហាបញ្ហាដែលធ្ងន់ធ្ងរហើយក៏ធ្វើឲ្យរឹតតែធ្ងន់ធ្ងរលើដើមតែបើបញ្ហានោះស្ថិតនៅកម្រិតដែលអាចដោះស្រាយបាននៅពេលដែលយើងដោះស្រាយបានហើយត
តើយើងទៅកង្វល់ធ្វើអ្វីយកពេលវេលាដែលរវល់តែគិតទៅដោះស្រាយបញ្ហាល្អជាងផ្ទុយទៅវិញបញ្ហាខ្លះក៏មានភាពធ្ងន់ធ្ងរជ្រុលប្រើកម្លាំងប៉ុណ្ណាក៏មិនអាចដោះស្រាយបានរហូតដល់ចំណុចមួយនៅពេលដែលយើងវាតម្លៃឲ្យថាបញ្ហានេះលើសកម្លាំងដោះស្រាយមិនបានសូមមេត្តាទុកវាចោលទៅព្រោះនៅពេលដែលដោះស្រាយមិនបានតើយើងនឹងកាត់ទុកធ្វើអ្វីទោះបីជាយើងកាត់ទុកបញ្ហាក៏គង់តែមានដូចដើមតែចិត្តយើងបែរជាកាន់តែយ៉ាប់យ៉ឺនទៅជារឿយៗមានគេប្រាប់ថាបញ្ហាគឺជាមេរោគមួយបែបខណៈដែលចិត្តចាប់ផ្ដើមស្មុគស្មាញបញ្ហាក៏ចាប់ផ្ដើមលូតលាស់ហើយកើតពូជជាថ្មីឡើងមករលឹកដែលមានបញ្ហាចូលនឹកដល់សភាសិតទី3មួយប្រយោគនេះថាបើបញ្ហានោះដោះស្រាយបានតើយើងទៅកង្វល់ធ្វើអ្វីតែបើបញ្ហានោះដោះស្រាយមិនបានតើមានប្រយោជន៍អ្វីទៅដែលត្រូវខ្វល់ទៀតនោះសូត្រទៅជារឿយៗពីតួអសរកឲ្យคล้ายទៅជាតួអសរគពីបញ្ហាធ្ងន់ធ្ងរឲ្យคล้ายទៅជាបញ្ញា